នាយកដ្ឋានកយប្រកាសឡានជិត 7,000 គ្រឿងចូលខ្លួនបង់ពន្ធខណៈដែលរដ្ឋទទួលចំណូលជិត 60 លានដុល្លារអាមេរិកវៃលូដជនដែលអ្នកអាចជឿជាក់លើគុណភាពនឹងត្រូវបានត្រួតពិនិត្យបច្ចេកទេសដែលអ្នកជំនាញអូតូស្ប៉េទទួលបានចំណេះដឹងព័ត៌មាននិងកម្មវិធីប្រម៉ូសិនពិសេសជាច្រើនអំពីរថយន្ត Download App អូតូស្ប៉េឥឡូវនេះយោងតាមសារព័ត៌មានដែលបានចេញផ្សាយលើគេហទំព័រផ្លូវការរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានចុះផ្សាយគិតត្រឹមពេលនេះថាមានរថយន្តប្រមាណ 7,000 គ្រឿងហើយដែលព្រមចូលខ្លួនមកបងពុនដែលជ្រោកក្រោមស្លាកលេខផ្សេងៗដែលសរុបជាទឹកប្រាក់ប្រមូលបានជិត 60 លានដុល្លារសម្រាប់ដាក់បញ្ចូលទៅក្នុងថវិកាជាតិក្នុងនោះបើតាមប្រសាសន៍របស់លោកគុនញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានកយនៅរដ្ឋកោកម្ពុជាបានថ្លែងនៅថ្ងៃទី3ខែឧសភាឆ្នាំ2022នេះថាគិតត្រឹមថ្ងៃទី3ខែឧសភាឆ្នាំ2022ម្ចាស់រថយន្តចំនួន 6,422 គ្រឿងបានចូលខ្លួនទៅបង់ពន្ធដែលធ្វើឲ្យរដ្ឋទទួលបានចំណូល760លានដុល្លារក្នុងចំណោមរថយន្ត 6,922 គ្រឿងនេះមានរថយន្តចំនួន 4,690 គ្រឿងបានបង់ពន្ធនិងបង្វែរប្រាក់ចូលទៅក្នុងថវិកាជាតិរួចហើយដោយឡែកក្នុងចំណោមរថយន្តចង្កូតស្ដាំប្រមាណ 4,590 គ្រឿងដែលបានកក់ប្រាក់ក្នុងនោះ 2,359 គ្រឿងបានកែចង្កូតរួចហើយនៅសល់ 2,230 គ្រឿងទៀតដែលកំពុងស្ថិតនៅក្នុងរោងជាងឬយានដ្ឋានកែចង្កូតផ្សេងៗទាំងនៅភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនដែលគិតជាប្រាក់មិនទាន់បង្វែរចូលថវិកាជាតិប្រមាណ13លានដុល្លារលើពីនេះដែរបើតាមការប៉ាន់ស្មានរបស់អគ្គនាយកដ្ឋានកយនឹងរដ្ឋកោកម្ពុជាបានលើកឡើងថាសម្រាប់រថយន្តចង្កូតឆ្វេងនិងចង្កូតស្ដាំដែលកំពុងជ្រោកក្រោមផ្លាកលេខផ្សេងដែលរួមមានរថយន្តទេសចរណ៍រថយន្តដឹកទំនិញរថយន្តដឹកដីអត់ពន្ធសរុបប្រមាណ 10,000 គ្រឿងមិនត្រឹមតែប៉ុណ្ណោះបើគិតចាប់ពីពេលនេះដល់ថ្ងៃបញ្ចប់ការប្រមូលពន្ធគឺមានរថយន្តតែជាង 8,000 គ្រឿងដែលប៉ុណ្ណោះដែលចូលមកបង់ពន្ធចំណែកឡានផ្សេងៗទៀតដូចជាឡានចាស់ចាស់ឡានខូបច្ចេកទេសឡានកាតោដែលគ្មានសុវត្ថិភាពអគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជាមិនអនុញ្ញាតឲ្យចូលបង់ពន្ធឡើយគូបញ្ជាក់ផងដែរថាការប្រមូលពន្ធអាករថយន្តគ្មានពន្ធច្រកក្រោមផ្លាកលេខផ្សេងៗនឹងបិទបញ្ចប់នៅថ្ងៃទី30ខែមិថុនាឆ្នាំ2022នេះអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែប្រើប្រាស់រថយន្តដែលមិនទាន់បានបង់ពន្ធឬក៏ឡានដែលមានជួបលក្ខខណ្ឌខាងលើសូមមេត្តាអញ្ជើញទៅបងពុនផងព្រោះថាកុំឲ្យខាងកយគេផាត់តួនអញ្ចឹងយល់យ៉ាងណាដែរខមមិនបន្តិចមកពីខ្ញុំមករាកម្មវិធីអូតូអាប់ដេត